គណៈទេនបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធធម្មសាមីព្រះនិព្វានទៅសារកម្មគឺផែនដីនឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងតែមួយព្រះអង្គនឹងក៏បានវិនិច្ឆ័យទៅកន្លងទៅកើតផែនដីមួយក្រោយជាសញ្ញកម្មទេនអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេសញ្ញកម្មមួយណាបានកន្លងទៅផែនដីមួយក្រោយទៀតបន្ទាប់ពីសញ្ញកម្មនឹងមានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងពីព្រះអង្គនៅក្នុងផែនដីហ្នឹងឈ្មោះថាមន្តកម្មព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងណាទៀតមួយព្រះអង្គឈ្មោះនិរតៈសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងហើយមួយព្រះអង្គទៀតនោះមានឈ្មោះថារង្សីមនីសម្មាសម្ពុទ្ធជាម្ចាស់ពីរព្រះអង្គណាទៀតនិរតៈសម្មាសម្ពុទ្ធហើយនឹងរង្សីមុនីសម្មាសម្ពុទ្ធចំពោះព្រះសម្មាសម្ពុទ្ធនិរតៈនេះមិនគឺណាទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះធម្មសេនាបតីសិរីបុត្រសម្ដែងនៅលើរាហូអសរិន្ទោកណ្ដាលគុនចាស់ឆ្លប់លើទេរាហូអសរិន្ទនឹងនៅក្នុងកម្ពីអនាគតពុទ្ធវង្សក៏បានសម្ដែងដោយចក្រីសង្ខេបនៅរាហូអសរិន្ទរាហូអសរិន្ទនេះគឺជាស្ដេចឧបរាជគឺជាឧបរាជរបស់ស្ដេចអសលទេរាហូអសរិន្ទណាគឺជាឧបរាជរបស់ព្រហ្មទត្តាសុរៈគឺអសលឈ្មោះព្រហ្មទត្តនៅបាទភ្នំព្រះសុនេរុផ្នែកខាងជើងនឹងរាហូអសរិន្ទនេះឯងជាឧបរាជមានយសមានសិរីធំមានយសមានសិរីធំជាងអសលទាំងអស់នឹងមានកម្ពស់48,000យោជន៍កម្ពស់រាហូអសរិន្ទ48,048,000យោជន៍ធំទេធំណាស់រាហូអសរិន្ទនេះតែងបានឮពាក្យអំពីទេវតាទាំងឡាយបានសរសើរគុណរបស់ព្រះដ៏មានប្រភាកដោយអនេកបរិយាយដល់តែបានឮទេវតាទាំងឡាយសរសើរគុណព្រះដ៏មានប្រភាកអញ្ចឹងទៅនឹកចង់មកមើលព្រះដែរប៉ុន្តែនឹកទៅដូចជាលំបាកណាស់វាលំបាកមិនដឹងជាថាមកនឹងត្រូវអោនមើលព្រះហ្នឹងយ៉ាងម៉េចឲ្យឃើញច្បាស់មិនត្រូវជាមិនដឹងជាត្រូវលុតត្រូវលូនត្រូវក្រាបអមិចមើលព្រះវាពិបាកនឹងអោតណាស់ម្ល៉េះខ្ជិលណាស់នៅទៀតដែរប៉ុន្តែក្រោយមកមិនអាចនៅស្ងៀមបានចិត្តតែលឺចិត្តតែលឺសរសើរព្រះចិត្តគុណរបស់ព្រះដែលមានវិភាកដ៏យ៉ាងក្រៃលែងម្ល៉េះយីព្រះសមណគោដំបានចិញ្ចាសច្ចៈតកលបួសជាពុទ្ធហើយមានចិត្តគុណណាស់ណោះល្បីល្បាញនៅគុណរបស់ព្រះអង្គអញ្ចឹងគួរតែអាត្មាឯងនឹងទៅមើលឲ្យឃើញម្ដងទោះជាលំបាកអោនមើលអនិច្ចគឺចេះទៅម្ដងក៏បានឃើញនិតអញ្ចឹងព្រះដ៏មានប្រភាកព្រះអង្គទ្រង់ជ្រាបអំពីបំណងរបស់រាហូអសរិន្ទដើម្បីមកមើលតថាគតក្នុងពេលនោះព្រះអង្គក៏មានប្រពុតរេកាឲ្យព្រះអានន្ទនឹងឯងក្រៅអាសនៈនៅខាងក្រៅប្រគន្ធកតព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះណាទៀតហ្នឹងព្រះអង្គមានព្រះបរិវិតកៈថា
តើអាត្មាអញត្រូវនៅក្នុងអរិយាបថណាដើម្បីឲ្យរាហុអាចរិយនឹងមើលឃើញច្បាស់ត្រូវនៅក្នុងអរិយាបថឈរឬក៏អរិយាបថអង្គុយឬក៏អរិយាបថស្ទុំបើសិនជាឈរឬក៏អង្គុយទៅនាំឲ្យរាហុអាចរិយនឹងលំបាកហើតមើលលំបាកងើយមើលណាព្រោះខ្ពស់ដូច្នេះតថាគតត្រូវនៅក្នុងអរិយាបថស្ទុំកុំឲ្យខ្ពស់ពេកនៅពេលនោះព្រះតមានុភិព្រះអង្គទ្រង់ចេញមកខាងក្រៅប្រគន់ឲ្យកត់ដោយពុទ្ធាសនៈស្រួលដែលព្រះអនន្តបានក្រាស្វាយព្រះអង្គក៏ទ្រង់ស្ទុំទាំងទ្រង់ស្ទុំដោយអរិយាបថស្ទុំណាដោយព្រះអង្គទ្រង់និមិត្តព្រះអង្គឲ្យយ៉ាងធំទាំងដោយពុទ្ធនិមិត្តដោយឫទ្ធិរបស់ព្រះអង្គរហូតដល់រិនមកដល់សំបីព្រះភ័ក្រដែលព្រះអង្គទ្រង់ស្ទុំហើយនេះប្រកាយដែលព្រះអង្គទ្រង់ផ្ទុំសន្លោកវែងយ៉ាងនេះហើយក៏ដោយក៏នៅតែរាហុអាចរិនអើតមើលព្រះទៅមានព្រះភ័ក្រដែរដោយទុតិញប្រកាយដោយទុតិញព្រះភ័ក្ររាហុអាចរិនដែលមានកម្ពស់48000យោជក៏ត្រូវតែអើតមើលព្រះទៅមានព្រះភ័ក្រព្រៀបដូចជាទេរៈដ៏តូចអើតមើលព្រះច័ន្ទឲ្យដល់អាកាសដូចនោះដែរនឹងព្រះអង្គទ្រង់សម្ដែងរិទ្ធក្នុងពេលហ្នឹងណាទៀតក្នុងពេលនោះឯងមើលមិនច្បាស់ទៀតប៉ុណ្ណឹងហើយក៏ដោយមើលមិនច្បាស់សោះរហូតដល់ព្រះដ៏មានអភិព្រះអង្គទ្រង់ត្រាស់ថាម្នាក់អ្នកដ៏មានអាយុអ្នកបានឃើញតថាគតហើយក្នុងពេលនោះឯងរាហុអាចរិនបានពិនិត្យទៀងទាត់មើលពីក្រោមទៅលើសពគ្រប់ទៅក៏បានបន្លឺនៅវាចាថាតស្សនោះប្រែមកថានោះដោយសេចក្តីថាឃើញហើយនឹងរួចទៅព្រះរាមានុភិព្រះអង្គទ្រង់ប្រាស់សម្ដែងនៅព្រះធម៌ហើយដល់រាហុអាចរិនមានសេចក្តីជ្រះថ្លាដល់នៅប្រតនត្រៃជាទីពឹងជាទីរលឹកណាទៀតក្នុងការនេះឯងដែររាហុអាចរិននឹងបានទទួលការព្យាករអំពីព្រះរាមានុភិព្រះថានឹងជាពុទ្ធវង្សត្រូវបានប្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងការជាអនាគតនឹងប្រវត្តិរឿងរ៉ាវរាហុអាចរិនមាននៅក្នុងអនាគតពុទ្ធវង្សព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គធ្លាប់បានសម្ដែងរិទ្ធនិមិត្តប្រកាយព្រះអង្គឲ្យធំដើម្បីញាណសេចក្តីជ្រះថ្លាឲ្យដល់រាហុអាចរិនហើយព្រមមួយលើដោយអនុសាសនីសម្ដែងព្រះធម៌ជាឱវាទឲ្យរាហុអាចរិននឹងឯងមិនមាននៅមានអ្នកមិនអាងខ្លួនឯងជាធំដាក់ចុះនៅមានអ្នកនោះហើយទទួលស្ដាប់ប្រពន្ធរបស់ព្រះអង្គបានកាន់យកនៅប្រតនត្រៃជាទីរលឹកនៅក្នុងគម្ពីរអនាគតពុទ្ធវង្សក៏បានសម្ដែងអំពីការកសាងនៅបារមីមួយដ៏យ៉ាងសំខាន់ក្នុងបណ្ដាបារមីទាំង10របស់ព្រះសម្មាសម្ពុទ្ធនិរតៈទាំងក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈមុនព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះក្នុងការនោះឯងគឺការកសាងបារមីរបស់រាហុអាចរិនណាទាំងរាហុអាចរិននឹងកសាងបារមីមុនព្រះសម្មាសម្ពុទ្ធព្រះសម្មាគោតមបរមគ្រូនៃយើងគឺព្រះសម្មាសម្ពុទ្ធកស្សបៈដោយក្នុងការនោះព្រះអង្គជាព្រះរាជាទ្រង់ប្រណាមថាសិរីគុតតៈជាព្រះរាជាសោយរាជនៅក្នុងនគរក្នុងកាលព្រះសម្មាសម្ពុទ្ធកស្សបៈនឹងមាននគរឈ្មោះនិរិយមិលៈ
ដែលយើងហៅថានិមលនគរហ្នឹងឈ្មោះនិរមលគឺប្រតិចារនៅមន្ទិលនគរហ្នឹងគឺជានគរដែលព្រះបរមពុរិស័ទមួយព្រះអង្គហ្នឹងដែលបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនិរតៈហ្នឹងហើយក៏ជាអតីតៈរបស់រាហុអសិរិន្ទោហ្នឹងគឺព្រះសម្មាសម្ពុទ្ធដែលនឹងត្រូវបានត្រាស់នោះដែលរាហុអសិរិទ្ធហ្នឹងក៏ជាព្រះបរមពុរិស័ទហើយព្រះរាជាទ្រង់ព្រះនាមសិរីគុត្តៈនេះក៏ជាព្រះបរមពុរិស័ទហ្នឹងដែលបានមកជារាហុអសិរិទ្ធហើយនឹងបានទៅជាព្រះនិរតៈសម្មាសម្ពុទ្ធព្រះរាជាទ្រង់ព្រះនាមសិរីគុត្តៈហ្នឹងនៅក្នុងនគរនិរមលមានអគ្គមហេសីទាំងអគ្គមហេសីនៃព្រះបាទសិរីគុត្តៈឈ្មោះនាងលំពុសាព្រះនាងលំពុសាដែលជាអគ្គមហេសីហើយមានបុត្រពីរព្រះអង្គបុត្រាមួយបុត្រីមួយបុត្រាទ្រង់ព្រះនាមថានិក្រោតរាជកុមារហើយចំណែកបុត្រីឈ្មោះកោតមីរាជកុមារីក្នុងការគ្រប់គ្រងនគរនោះឯងមានឧបនិស្ស័យប្រព្រឹត្តទៅដើម្បីបរិច្ចាគនៅរាជសម្បត្តិឲ្យទៅជាទានក៏មានព្រាហ្មណ៍8នាក់ទៀតបាននាំគ្នាមកសុំនគររបស់ព្រះអង្គមកសុំត្រង់ត្រង់អញ្ចឹងដែលយល់ថាព្រះអង្គមានសទ្ធាជ្រះថ្លាមានបតីមិនចប់ជំពាក់សម្បត្តិក្នុងលោកអញ្ចឹងអ្នកសុំបានចិត្តចេះតែមកសុំរហូតសុំនគរតែម្ដងក្នុងកាលដែលព្រាហ្មណ៍8នាក់មកសុំនគររបស់ព្រះអង្គនិរមលនគរនោះព្រះបាទសិរីគុត្តៈបរមពុរិស័ទមិនអល់ឯកមិនរារែកឡើយមានសេចក្តីជ្រះថ្លាពេញចិត្តធ្វើពិធីប្រគល់នៅរាជសម្បត្តិនគរទាំងឯងឲ្យព្រាហ្មណ៍ទាំង8នាក់ក៏បាននាំអគ្គមហេសីគឺព្រះនាងលំពុសាទេវីនិងរាជបុត្រទាំង2អង្គាគឺនិក្រោតរាជកុមារនិងកោតមីរាជកុមារីចេញទៅកាន់ព្រៃសន្ធិហើយឡើងទៅកាន់កំពូលភ្នំធម្មិកៈបរិពតដើម្បីនឹងប្រព្រឹត្តនៅធัวដោយសាងនៅអាស្រមបណ្ណសាលានៅលើកំពូលភ្នំធម្មិកៈបរិពតប្រព្រឹត្តធัวទាំង4ព្រះអង្គគីនៅលើកំពូលភ្នំនឹងតែនៅក្នុងកាលនោះទៀតមានយៈមួយឈ្មោះយន្តៈយៈឈ្មោះយន្តៈនឹងឯងក៏បានចេញអំពីទីព្រៃក្រំស្រាងមកកាន់ភ្នំបរិពតឡើងទៅលើកំពូលភ្នំធម្មិកៈបរិពតហ្នឹងហើយក៏នៅចំពោះព្រះភ័ក្រនៃព្រះបរមពុរិស័ទក្នុងកាលនោះក៏បានបន្លឺឡើងនៅសំឡេងក្រាងក្រអៅថាខ្ញុំជាយៈឈ្មោះយន្តៈឥឡូវបានបរិភោគនៅដំរីអស់7ហើយបរិភោគនៅសេះអស់14ហើយនឹងមរឹកដតីអស់20មិនតន់ញ៉ាំងសេចក្តីស្រីឃ្លានឲ្យបាត់បង់នៅឡើយឥឡូវយើងនេះនៅមានការស្រីឃ្លានខ្លាំងណាស់សុំព្រះអង្គព្រះរាជទានបុត្រទាំងពីរព្រះអង្គឲ្យខ្ញុំព្រះអង្គដើម្បីកម្ចាត់បង់នៅការស្រីឃ្លានសុំនិក្រោតកុមារហើយនឹងកោតមីកុមារីទៀតដើម្បីបរិភោគតណាគុណម្ចាស់ញាតិញោមបងប្អូនហើយឧបនិស្ស័យនៃព្រះបរមពុរិស័ទអត់មានទេសៈអល់ឯកអីថាលះបង់ត្រាប់សម្បត្តិ
នគរគ្រប់គ្រងសោយរាជអីហ្នឹងទៅមិនជាពលស្ដីអីខាតែត្រង់លះបង់នៅបត្រាបត្រីជាទីស្រឡាញ់ដែលនាំយកអំពីព្រះនគរមកជាមួយហើយហ្នឹងណាមានប្រតិលះកាត់ដោយបេតិសោមនស្សក្នុងទានបារមីរបស់ព្រះអង្គណាអត់មានអើឯកប្រកែករេរេសូម្បីតែតាមផ្លូវចិត្តបតិរបស់ព្រះអង្គដោយចក្តីអាឡោះអាឡៃអាចដើម្បីជាឧបសគ្គរារាំងដល់ទានបារមីរបស់ព្រះអង្គតិចតួចគឺអត់មានឡើយក្នុងពេលនោះមិនបាននិយាយខ្វីអំពីបត្រាបត្រីគឺនិយាយស្ដីតែអំពីព្រះបរមពុរិស័ទព្រះអង្គលះកាត់នៅបត្រាបត្រីឲ្យទៅជាទានហើយក្នុងការនេះមិនមែនអ្នកដតីណាជាមនុស្សប្រុសជាមនុស្សស្រីជាមនុស្សសាដើម្បីនាំបត្រាបត្រីទៅធ្វើជាខ្ញុំបំរើអីដូចជាតាជូរជក់ព្រាមមកសុំជាលីក្រឹត្នាអំពីព្រះវេស្សន្តរបរមពុរិស័ទអីគឺជាការសុំដើម្បីបរិភោគបំបត្តិនៃការស្រេកឃ្លានដែលមាននៅសេះសល់មិនទាន់គ្រប់គ្រាន់ក្នុងការបរិភោគនោះហើយព្រះអង្គលះកាត់ឲ្យដែរទាំងរឿងនេះវាអាចដើម្បីធ្វើឲ្យមតិមហាជនក្នុងលោកបច្ចុប្បន្នមានការពោលទុះព្រះបរមពុរិស័ទហើយក៏អាចប្រព្រឹត្តទៅដោយអកុសលក៏បានដែរក្នុងការពោលទុះនេះព្រោះអីពីព្រោះមិនបានជ្រាបដល់គុណនៃព្រះបរមពុរិស័ទហើយក៏មិនបានជ្រាបដល់ការបំពេញនូវបារមីរបស់ព្រះបរមពុរិស័ទដើម្បីឲ្យបានត្រាស់ជាព្រះពុទ្ធរឿងនេះគឺថាជាឧបនិស្ស័យនៃទានបារមីណាទៀតហើយរឿងឧបនិស្ស័យនេះមិនមែននៅក្នុងវិស័យនៃមនុស្សយើងសាមញ្ញគិតយល់បានស្រួលបួលល្អទេគឺជាពុទ្ធវិស័យជាអចិន្ត័យទៀតតែមែនតែព្រះអង្គមិនតាន់បានប្រាស់ជាប្រពុទ្ធប៉ុន្តែការកសាងបារមីដើម្បីឲ្យបានជាប្រពុទ្ធក៏នៅក្នុងពុទ្ធវិស័យដែរដូចជាព្រះបាទសង្ឃៈដែលជាអតីតៈរបស់ព្រះសាមេត្រីកັບសិស័យស័កបុជាពធនោះហើយអាចទៅໄວពលបានមួយសគាថារឿងនេះជាពុទ្ធវិស័យទេយើងពិចារណាទៅថាមិនសមនិយាយបានកັບសិស័យស័កហើយនេះគឺជាការដែលយើងមិនអាចគិតឃើញអញ្ចឹងហើយក្នុងការបរិច្ចាគនៅបត្រាបត្រីឬបរិច្ចាគជីវិតអីរបស់ព្រះអង្គនោះគឺជាឧបនិស្ស័យដោយអំណាចថាការកសាងបារមីដើម្បីឲ្យបានជាប្រពុទ្ធយើងមានតែប៉ុណ្ណេះទេចុះមានតែតម្កល់សេចក្តីជ្រះថ្លាក្នុងគុណនៃព្រះសម្មាសម្ពុទ្ធថាមិនងាយបកលណាកសាងបានឡើយដើម្បីឲ្យបានប្រាស់ជាប្រពុទ្ធអាហ្នឹងយើងគិតយើងយល់តែប៉ុណ្ណឹងវិញទៅដើម្បីជ្រះថ្លាក្នុងគុណព្រះសម្មាសម្ពុទ្ធហើយជាឧបការៈការប្រព្រឹត្តបរិបត្តិមិនខុសមិនឃ្លៀងឃ្លាតខ្លាចបាបខ្មាស់បាបគោរពធម៌គោរពវិន័យដូចជាគោរពព្រះសម្មាសម្ពុទ្ធបើជាប្រសងក៏ជាប្រសងសាវករបស់ព្រះរាមានប្រភិយគឺជាប្រសងដែលស្ដាប់ព្រះសម្មាសម្ពុទ្ធគោរពព្រះធម៌ដែលព្រះអង្គសម្ដែងហើយគោរពព្រះវិន័យដែលព្រះអង្គបញ្ញត្តិហើយធម៌វិន័យនោះជាសាស្ដាជំនួសព្រះអង្គព្រះសង្ឃដែលបានគោរពព្រះសាស្ដាក៏ជាព្រះសង្ឃសាវករបស់ព្រះដែលមានភាពបើព្រះសង្ឃឯណាមិនគោរពធម៌វិន័យរបស់ព្រះសាស្ដាក៏ជាការដែលមិនគោរពព្រះសម្មាសម្ពុទ្ធហើយក៏មិនមែនជាព្រះសង្ឃសាវករបស់ព្រះដែលមានភាពមិនមែនជាព្រះសង្ឃរតនៈអានឹងគឺកាលណាបើយើងជ្រាបច្បាស់នៅក្នុងរឿងគុណព្រះសម្មាសម្ពុទ្ធគឺអាចដើម្បីបានទៅជាប្រសង់សាវករបស់ព្រះធម្មានុភាពដោយការគោរពព្រះសម្មាសម្ពុទ្ធពុទ្ធបរិស័ទក៏បានចូលទៅជាចិត្តរតនត្រ័យនេះគ្រាន់តែរៀបរាប់ការពារនៅមគ្គរបស់ពពួកជនទាំងឡាយដែលបានស្ដាប់ឮហើយពោលទោសព្រះបរមពុរិស័ទណាទៀតតាមពិតសូម្បីបុគ្គលដែលបានកើតមក
ាកូនរបស់ព្រះបរមពោធិសត្វជារឿងឧបនិស័យនៃកូននោះនឹងយើងត្រូវវេញាយគ្នាតាមព្រះអភិធម្មណាទៀតគឺជាឧបនិស័យរបស់កូននោះដែលត្រូវកើតមកជួយបំពេញបារមីឲ្យព្រះបរមពោធិសត្វនេះជារឿងឧបនិស័យមួយរបស់កូននោះសព្វសាធហើយម្យ៉ាងទៀតតែក្តីទុកក្តីលំបាកដូចជាជាលីគ្រឹស្ណាដែលតាជួរជក់វៃក្តីជាអកុសលវិបាករបស់កូនប្រុសស្រីនោះជាអកុសលវិបាកពីព្រោះអកុសលវិបាកនេះមិនមែនព្រះបរមពោធិសត្វធ្វើឲ្យទេមិនមែនព្រះបរមពោធិសត្វនឹងមានទោសចិត្តបន្ទុះនឹងកូនប្រុសស្រីទេប៉ុន្តែអកុសលវិបាកនេះកើតមកអំពីបុគ្គលដែលបានធ្វើបាបកម្មទុកហើយដោយខ្លួនឯងអកុសលវិបាកកើតឡើងទទួលនៅបាបកម្មដែលបានធ្វើហើយនោះមិនមែនអ្នកដតីជាអ្នកធ្វើនៅអំពើកម្មហើយបុគ្គលដតីទៀតទទួលនៅផលកម្មទេហាក់ដូចជាចំពោះបត្រាបត្រីរបស់ប្របាទសេរីកុតៈនេះអញ្ចឹងណាទៀតទីបំផុតដែលត្រូវមានអកុសលវិបាកនោះយ៉ាងណាយ៉ាងណាគឺថាជាអកុសលវិបាកដែលខ្លួនឯងបានធ្វើមកដែលត្រូវយកបរិភោគប៉ុន្តែចំពោះព្រះបរមពោធិសត្វមិនមានការប្រព្រឹត្តទៅដោយអកុសលទេគឺជាការប្រព្រឹត្តទៅដោយទានបារមីកាលណាបើជាកុសលសុទ្ធហើយមិនអាចយើងថាជាទោសបានទេគ្មានយកអីទៅធ្វើជាទោសកើតទេពីព្រោះរឿងទោសវាជាអកុសលដោយលោភៈទោសៈមោហៈតែបើជាកុសលហើយចឹងតែជាកុសលអ្នកដតីមិនអាចធ្វើបាននោះក្នុងការលះបង់នេះគឺជាកុសលដែលប្រព្រឹត្តទៅរកបានដោយកម្រដែលអ្នកប្រាជ្ញធ្វើនៅការលះបង់នេះអ្នកដតីងាយធ្វើបានទេធ្វើនៅអំពើកម្មដែលអ្នកដតីមិនងាយនឹងធ្វើតាមបានព្រមលះបង់លិក្រោតរាជកុមារហើយនឹងកោតតមីបត្រីដែលជាទីពេញបតីណាទៀតមិនមែនមិនស្រឡាញ់មិនពេញបតីទេរឿងធម្មតាចិត្តជាលោកជ័យលោកភៈនៅតែជាលោកភៈអញ្ចឹងប៉ុន្តែដល់ទៅពេលត្រូវលះលះលោកភៈនឹងតែមកទៀតលះការចិត្តជាពៈនឹងដើម្បីដូចយកការត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដូចយកនៅសពញ្ញត្តិញាណហើយការបាននៅសពញ្ញត្តិញាណនេះគឺមិនមែនគ្រាន់តែដើម្បីជាប្រយោជន៍សម្រាប់ផ្ទាល់ព្រះអង្គទេគឺសម្រាប់ជាប្រយោជន៍ដល់មនុស្សនិងទេវតាច្រើនណាស់ហើយក៏ដើម្បីជាប្រយោជន៍ដល់កូនប្រុសកូនស្រីនឹងផងដែរដោយញាតិតថចរិយាការប្រព្រឹត្តដល់ញាតិគឺត្រូវតែជួយអ្នកទាំងអស់ដែលជាញាតិរបស់ព្រះអង្គដែលជួយបំពេញបារមីឲ្យព្រះអង្គនឹងឲ្យរួចផុតចាកទុក្ខដូច្នេះរឿងនេះវាត្រូវចែកដាច់គ្នាស្រឡះមានកន្លែងណាដែលថាជាទុក្ខទេនឹងអញ្ចឹងណាបើជារឿងជាទោសវិញហើយដូចជាព្រះវេស្សន្តរខឹងនឹងតាជូរជក់លើកភ្នូចង់បាញ់តាជូរជក់ណាដល់ពេលទោសកើតឡើងមានអីប្រតិទៅដោយទោសៈដោយអកុសលប៉ុន្តែនៅពេលដែលលះបង់គឺជាកុសលបរិសុទ្ធស្អាតក្នុងពេលនោះព្រះបរមពោធិសត្វថាការដែលយើងត្រូវការសពញ្ញត្តិញាណក្រៃលែងណាស់បត្រាបត្រីនេះមិនបានមួយចំណែកនៃរយដងពាន់ដងម៉ឺនសាក់ដងសែនដងទេគឺมันអាចដើម្បីមួយចំណែកដល់ល្អិតតូចទេគឺសពយុទ្ធញ្ញានឹងធំជាងលហើយក៏បានចាប់នៅបត្រាបត្រីនឹងឯងដោយប្រហោះមកខាងជ្រោចទឹកដោយប្រហោះមកខាងប្រគល់ឲ្យយន្តយៈក្នុងកាលនោះក៏ក្រើកញាប់យកផែនដីណាទៀតក៏ក្រើកទឹកកងរំពងណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាស់សម្ដែងចំពោះព្រះសិរីបុត្រថាព្រះសិរីកុតៈបរមពោធិសត្វបានធ្វើឲ្យញាប់ញោផែនដីក៏ក្រើកព្រៃព្រឹក្សាមានផ្លេកបន្ទោមានរន្ទះឆ្វេឆ្វាត់ពេញអាកាសារហូតដល់ទៅភូមិទេវតាអាកាសទេវតាប្រអិនប្រព្រំនិងពពួកអមនុស្សទាំងឡាយក៏ក្រឹកក្រែងមកជ្រះថ្លានឹងគុណរបស់ព្រះបរមពោធិសត្វដែលលះកាត់បត្រាបត្រីឲ្យទៅជាចំណីយៈឲ្យទៅជាទានក្នុងការដែលយៈ
បាននៅកមារាកមារីដែលជាព្រះរាជបុត្រាព្រះរាជបុត្រីនៃព្រះបាទស្រីកុសលបរមពរិស័ទដឹកយកទាំងពីរអ្នកហ្នឹងទៅកាន់ខាងក្រោយបណ្ណសាលាទៅពីក្រោយទៀតព្រះបរមពរិស័ទក៏ទួតប្នែកឃើញយៈយន្តៈហ្នឹងយកបត្រាបត្រីទៅដល់ក្រោយពេលនោះឯងយៈក៏ចាប់ងើយកកលិក្រូតលិក្រូតកុមារណាទៀតចាប់ងើយកកហើយក៏យកថ្មិញថ្មិញរបស់យៈហ្នឹងខំកកខំកកលិក្រូតកុមារគ្រប់បើឈាមទៀតបើឈាមដោយសេចក្តីពេញចិត្តឆ្ងាញ់នឹងឈាមរបស់លីក្រូតកុមារហើយមនុស្សក្នុងសម័យហ្នឹងក៏មិនមែនតូចដូចនេះយើងទេពិតមែននៅកុមារប៉ុន្តែមនុស្សក្នុងសម័យហ្នឹងអាយុ20000ឆ្នាំបានអាយុ20000ឆ្នាំណាទៀតសម័យប្រពុតកសបៈណាម្ល៉េះពិតមែនតែកុមារប៉ុន្តែវាធំជាងមនុស្សចាស់យើងសពថ្ងៃណាហើយរួចទៅខំកោតសម័យរាជកុមារឯងខំចិត្តតែពំពួងកោទៀតខំដាច់ក្រឹបប្រហោងអញ្ចឹងទៅបានបើឈាមហឹកឈាមអឹកអឹករួចទៅបានបរិភោគសាច់នៅពេលនោះឈាមដែលខ្ចាយចេញពីមាត់ដែលខំខ្ចាយទៅលើមាត់របស់យក្សនោះខ្ចាយទៅលើខ្លួនរបស់បត្រាបត្រីខ្ចាយទៅលើផែនដីមិនអាចញ៉ាំងប្រតិយនៃព្រះបរមពុទ្ធិស័ក្តិឲ្យតក់ស្លុតបានឡើយនៅក្នុងពេលនោះបន្លឺសំឡេងថាទេវតាទាំងឡាយហើយនៅចុះអស្ចារ្យណាស់ទៀនរបស់យើងប្រសើរពេកពេលនោះឯងដែលបណ្ដើវាចាឲ្យដល់ពពួកទេវតាទាំងឡាយព្រះសម្មាសម្ពុទ្ធប្រងទ្រង់ត្រាស់ចម្លែងចំពោះព្រះសិរីបុត្រថាដោយអំណាចក្នុងពេលនោះយៈដែលឈ្មោះយន្តៈមានកម្ពស់120ហត្ថទៀតក្នុងកាលនោះយៈហ្នឹងកម្ពស់120ហត្ថបើគិតទៅមួយហត្ថកន្លះម៉ែត្រវា60ម៉ែត្រយៈហ្នឹងអញ្ចឹងហើយបានតម្រៃ7 4 10មរិទ្ធផ្សេងផ្សេង20មិនដល់ឆ្អែត60ម៉ែត្រនិងពោះប្រហែលណា60ម៉ែត្រនឹងបានប៉ុណ្ណឹងទៅគេថាបាត់ឃ្លានហើយគេថាសូមឲ្យព្រះអង្គបានប្រាស់ជាប្រពុតទៅចុះគេទៅយៈហ្នឹងណាដោយអំណាចនៃការប្រទៀននៅបត្រាបត្រីឲ្យទៅជាទៀនក្នុងកាលដែលបានប្រាស់ជាព្រះនិរតៈសម្មាសម្ពុទ្ធទៀតពលិដែលចេញអំពីប្រវរកាយនៃព្រះសម្មាសម្ពុទ្ធនិរតៈជានិច្ចិរន្តទាំងយប់ទាំងថ្ងៃដោយអំណាចឈាមដែលហូរស្រក់លើផែនដីនិងដោយអំណាចសេចក្តីដែលថាប្រទាននៅបត្រាបត្រីឲ្យទៅជាចំណីយៈក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធនិរតៈណាទៀតផែនដីមានរស់7យ៉ាងមានរស់ដែលមនុស្សអាចបរិភោគបានយ៉ាងឆ្ងាញ់ហើយនឹងឆ្អែតប្រព្រឹត្តទៅមួយអាយុរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់ពីជនមានប្រជជន10000ឆ្នាំទៀតព្រះសម្មាសម្ពុទ្ធនិរតៈ10000ឆ្នាំមនុស្សក្នុងសម័យនោះអាចមានបរិភោគត្រូវអង្គផ្លែឈើផ្លែអីទាំងអស់គឺបរិភោគផែនដីជាអាហាររហូតដោយអំណាចអីដោយអំណាចបារមីនៃព្រះសម្មាសម្ពុទ្ធនិរតៈដែលបានបរិច្ចាគបត្រាបត្រីឲ្យទៅជាទានឲ្យដល់ចំណីយៈឈាមដែលហូរទៅលើផែនដីមិនអាចញ៉ាំងប្រតិយរបស់ព្រះអង្គឲ្យមានសេចក្តី
បាក់ឆ្លប់បានហើយម្យ៉ាងទៀតនៅពេលដែលព្រះអង្គទ្រង់ឃើញឈាមដែលស្រក់ទៅលើផែនដីដែលកុមារាកុមារីជាបត្រាបត្រីរបស់ព្រះអង្គកំពុងតែមានភាពញាប់ញើកន្ត្រាក់ដោយកំពុងតែយកខំបកកាច់ប្រកិននៅនឹងដៃរបស់យក្សនោះបតីរបស់ព្រះអង្គមិនបានតក់ស្លឹកមិនបានញាប់ញើហើយចឹងតែប្រព្រឹត្តទៅដោយសេចក្តីពេញបតីក្នុងទានបារមីរបស់ព្រះអង្គនោះថែមទាំងប្រកាសដល់ពួកទេវតាថាទានរបស់យើងប្រសើរពេកសភាពនៃបតីរបស់ព្រះអង្គក្នុងកាលនោះដល់តែព្រះអង្គបានត្រាស់ដឹងជាព្រះនិរតិសមាសម្ពុទ្ធជាម្ចាស់ញាងមនុស្សក្នុងកាលនោះឲ្យមានរូបស្អាតទាំងអស់គ្នាដែលមនុស្សប្រុសដូចជាទេវបុត្រមនុស្សស្រីដូចជាទេវតាសម្រេចដោយបុណ្យរបស់ព្រះសម្មាសម្ពុទ្ធឧបត្ថម្ភជួយមនុស្សដែលកើតក្នុងកាលនោះឲ្យស្អាតទាំងអស់ព្រោះអាស្រ័យបតីរបស់ព្រះអង្គដែលមិនញាប់ញើនៅពេលដែលយកបរិភពបត្រាបត្រីនោះឯងព្រះសម្មាសម្ពុទ្ធនិរតិមានកម្ពស់120ហត្ថដូចកម្ពស់របស់យយន្តៈដែរទៀត120ហត្ថព្រះអង្គប្រះដឹងនៅក្រោមដើមច័ន្ទទៀតកាលដែលព្រះអង្គប្រះដឹងជាព្រះសម្មាសម្ពុទ្ធនៅក្រោមដើមច័ន្ទមានកម្ពស់120ហត្ថមានប្រជញ្ញ10000ឆ្នាំផែនដីមានរសជាតិឆ្ងាញ់អាចបរិភោគបានគឺជំនួសម្ហូបអាហារណាណីទាំងអស់ស្របដូចមកគឺម្ហូបរបស់មនុស្សក្នុងសម័យនេះគឺផែនដីនឹងតែម្ដងហើយផែនដីនឹងក៏ចេះតែដកទៅចម្រើនទៅដើម្បីអាហារបរិភោគរបស់មនុស្សសត្វទាំងឡាយដែលអាចបរិភោគផែនដីនឹងបានហើយមនុស្សប្រុសមនុស្សស្រីក្នុងសម័យនោះគឺស្អាតល្អល្អដោយអំណាចបារមីក្នុងប្រទេសរបស់ព្រះអង្គមិនតក់ស្លុតមិនញាប់ញល់ខ្ញុំកណាចិនបាសំដែងប្រវត្តិរបស់ព្រះនិរតៈសម្មាសម្ពុទ្ធជាម្ចាស់ដែលសប្តាហ៍ថ្ងៃនេះនៅជាព្រះបរមពុទ្ធិស័ក្តិនៅឡើយគឺរាហូអសរិន្ទោដែលជាបរាជនៃស្ដេចអសលនៅបាទភ្នំព្រះសិលេរុព្រះនឹងបានប្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងការជាអនាគតដោយតែបានសម្ដែងមកយ៉ាងនេះកណាគុណម្ចាស់ញាតិញោមបងប្អូនស្រីប្រុសទាំងអស់គួរតែលះបង់សេចក្តីប្រកាន់ក្នុងអត្តភាពមួយជាតិមួយកំណើតព្រោះថាកាលដែលកើតមកហើយក៏ជាអសារៈណាទៀតមិនត្រូវលះបង់ទៅជាធម្មតាដូច្នេះបានថាការដែលយើងអាចមានប្រធัวក្នុងសម័យនេះដើម្បីលះបង់នៅអត្តភាពនេះក៏ជាការលះបង់បានដោយប្រសើរទេព្រោះមិនឃើញថាជាសត្វជាបុគ្គលទូខ្លួនក្នុងការកើតឡើងជារូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះឡើយហើយការកើតនេះក៏ប្រតិ័យដើម្បីចោលតែប៉ុណ្ណោះមិនមានអ្វីដើម្បីនឹងថាកើតទៀតក្នុងកាលជាអនាគតដោយបញ្ញាធម៌បច្ចុប្បន្ននេះឡើយម្ល៉េះអ្វីដែលកើតទៀតនោះគ្រាន់តែជាទុក្ខសច្ចៈដែលជាផលរបស់សមុទ័យសច្ចៈតែប៉ុណ្ណោះប្រកណាគុណចាស់ញាតិញោមសូមឲ្យផុតស្លាប់ចាកភពនេះឲ្យហើយទៅសូមលះបង់ភពនេះឲ្យហើយទៅដោយការរំលត់នៅសេចក្តីប្រកាន់ថាមានតួខ្លួនក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណក្នុងបច្ចុប្បន្ននេះទាំងមានខ្លួននៅក្នុងបរលោកនោះសូមកណាគុណម្ចាស់បានក្រេតនៅអមតៈដែលជាព្រះនិព្វានមានរស់ដើម្បីកម្ចាត់បង់នៅសេចក្តីត្រូវក្រហាយតាមផ្លូវចិត្តសូមកណាគុណម្ចាស់បានជួបប្រទះនៅធัวដែលព្រះអរិយបុគ្គលបានសម្រេចហើយកំដីគ្រៀងគ្រៀតឆ្លៃទៅជាបការៈដតីឡើយសូមអនុមោទនា